ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានសង្គមមួយចាសដែលមានជំនងជើងថាខំជួយគេរហូតខកម៉ោងសំខាន់ខ្លួនឯងចុងក្រោយកើតរឿងមិនគួរឲ្យជឿចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសអញ្ចឹងកុំអត់ខាតពេលវេលាយូរចាសចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសយើងតែងតែឮជារឿយៗមកថាប្រសិនបើយើងធ្វើល្អចំពោះអ្នកដទៃអំពើល្អរបស់យើងនោះនឹងតបស្នងឲ្យយើងវិញនៅថ្ងៃណាមួយមិនខានចាសពាក្យស្លោកមួយឃ្លានេះធ្វើឲ្យយើងពិចារណាមួយទៀតគឺប្រឹងប្រែងធ្វើការធ្វើចិត្តឲ្យស្មោះចាសរឿងហេតុគួរឲ្យភ្ញាក់ផ្អើលមួយនឹងកើតមានឡើងចាសឃ្លាទាំងនេះបានផ្សារភ្ជាប់ទៅនឹងបុរសម្នាក់ក្រោមចាសនៅក្រោយចាសនៅក្រោមនៅពេលគាត់ចាសជួយជួសជុលរថយន្តឲ្យអ្នកដំណើរតាមដងផ្លូវចាសទោះបីជាគាត់ត្រូវខកថ្ងៃសម្ភាសការងារប៉ុន្តែអំពើល្អរបស់គាត់បានជះត្រឡប់មកគាត់វិញទាំងមិនបានរំពឹងទុកចាសជីមីធ្លាប់ធ្វើជាចាសធ្លាប់ធ្វើជាជាងជួសជុលរថយន្តឬហៅថាមេកានិកប៉ុន្តែគាត់បានសម្រាកពីការងារនេះអរិយៈពេលជាច្រើនឆ្នាំហើយពេលនោះគាត់ក៏ចង់មានចាសចង់បានការងារដដែលវិញទើបគាត់បានដាក់ពាក្យទៅធ្វើការនៅក្រុមហ៊ុនមួយជាសំណាងល្អខាងក្រុមហ៊ុនបានទទួលចាសបានទូរស័ព្ទចាសក្រុមហ៊ុនបានទូរស័ព្ទឲ្យគាត់មកសម្ភាសនៅថ្ងៃបន្ទាប់គាត់បានស្លៀកពាក់យ៉ាងស្អាតបាតចាសដែលពាក់អាវសនិងខោខ្មៅស្បែកជើងប៊ូពេលធ្វើដំណើរមកដល់កន្លែងជិះរថយន្តក្រុងគាត់បានជិះប្រទះឃើញបុរសម្នាក់ក្នុងទឹកមុខមួម៉ៅក្តៅក្រហាយនឹងរថយន្តខ្លួនឯងចាសព្រោះឃើញគាត់ចាសទាត់កង់រថយន្តដៃប្រឡាក់ប្រេងម៉ាស៊ីនរថយន្តចាសដែលកំពុងចតនៅស្ងៀមដែលសារតែរថយន្តក្រុងមិនទាន់មកដល់ជីមីចាសមានចិត្តអាណិតចង់ជួយដល់រថយន្តចាសជួយមើលរថយន្តបុរសម្នាក់នោះបន្តិចមុនទៅសម្ភាសការងារចាំបរោះជាម្ចាស់រថយន្តត្រេកអរជាខ្លាំងពេលឃើញជីមីមកជួយមើលរថយន្តថែមទាំងសួរជីមីថាតើលោកអញ្ជើញទៅណាបានស្លៀកពាក់ស្អាតបាតបែបនេះចាំមិនខ្លាចប្រឡាក់ខោអាវទេឬជីមីតបថាខ្ញុំត្រៀមខ្លួនទៅសម្ភាសការងារមួយកន្លែងប្រឡាក់តិចតួចមិនអីទេជីមីសំងំត្រួតពិនិត្យមើលរថយន្តបរោះនោះមុខផងក្រោយផងរួចចាប់ដើមតែជាច្រើនកន្លែងមកចាស់លើម៉ាស៊ីនដើម្បីរកមូលហេតុធ្វើឲ្យរថយន្តមិនដំណើរការចាពិនិត្យចុះឡើងចុះឡើងនៅតែមិនអាចឲ្យជីមីជួយបញ្ឆេះរថយន្តនោះបានដូច្នេះគាត់ត្រូវការពេលបន្ថែមទៀតបន្តិចក្រោយមករថក្រុងបានមកដល់ជីមីបង្កើនល្បឿនជួសជុលទ្វេដងតែទៅរកដំណោះស្រាយចានៅតែរកដំណោះស្រាយមិនទាន់ឃើញរហូតរថយន្តក្រុងចេញទៅចោលជីមីបាត់ជីមីសោកស្ដាយព្រោះខកមិនបានទៅសម្ភាសការងារទាន់ពេលវេលាតែគាត់តាំងចិត្តជួយបុរសម្នាក់នេះរហូតរថយន្តអាចបើកបរបានឡើងវិញចាប់បន្ទាប់ពីឃើញរថយន្តដំណើរការបុរសជាម្ចាស់រថយន្តត្រេកអរយ៉ាងខ្លាំងហើយសួរជីមីយកថ្លៃសេវាប៉ុន្មានប៉ុន្តែរំពេចនោះជីមីបានបដិសេធមិនទទួលយ៉ាងលឿនចាជីមីបានប្រាប់ទៅវិញថាខ្លួនគ្រាន់តែចង់ជួយអ្នកណាតែត្រូវការជំនួយប៉ុណ្ណោះតែខ្លួនអាចជួយបានដោយមិនរំពឹងចង់បានប្រាក់ត្រឡប់មកវិញទេបុរសជាម្ចាស់រថយន្តកត់មួយស្របក់រួចក៏ស្ម័គ្រចិត្តបើករថយន្តជូនជីមីទៅសម្ភាសការងារជំនួសវិញចាការចង់តបស្នងរបស់ម្ចាស់រថយន្តពេលនេះធ្វើឲ្យជីមី
មិនអាចប្រកែកបានព្រោះគាត់បានជាទៅហើយរួចក៏ឲ្យជាមីជីកៅអីខាងក្រោយចាសសំទោសខាងមុខចាសជាមួយខ្លួនចាសជាមួយខ្លួនក្រនបានជជែកគ្នាលេងពេលធ្វើដំណើរទៅកាន់ក្រុមហ៊ុនជីមីបានទៅដល់ក្រោយគេនឹងឈររងចាំតម្រង់ជួបក្រោយគេក្នុងចំណោមបេក្ខជនដាក់ពាក្យជាច្រើនផ្សេងទៀតបេក្ខជនទាំងអស់ស្ថិតក្នុងសម្លៀកបំពាក់ស្អាតបាតរៀបចំខ្លួនប្រានបានយ៉ាងល្អឯជីមីខោអាវមុខមាត់និងដៃប្រឡាក់ប្រេងម៉ាស៊ីននិងផ្សែងរថយន្តចាពេលទៅដល់ជីមីក៏សប្បាយចិត្តបន្តិចដែរចាព្រោះមានគេប្រាប់ថាអ្នកសម្ភារមកជា15នាទីដូច្នេះជីមីមានពេលសម្រួលអារម្មណ៍វិញចាដល់ពេលត្រូវសម្ភារបេក្ខជនត្រូវឲ្យចូលម្នាក់ម្ដងម្នាក់ម្ដងចានឹងមានបេក្ខជនជាច្រើនបានធ្លាក់ធ្វើឲ្យជីមីមិនមានទំនុកចិត្តចាប់ផ្ដើមភ័យព្រួយព្រោះគាត់ត្រូវបានចាត្រូវការជាប់បានការងារធ្វើពេលនេះចារហូតដល់វិញជីមីគាត់បានចូលទៅសម្ភារយ៉ាងលឿនតាមការហៅឈ្មោះរំពេចនោះគាត់បានសម្លឹងមើលមុខអ្នកសម្ភារស្រាប់តែគាត់ភ្ញាក់ខ្លួនព្រឹតសឹងមិនជឿព្រោះអ្នកសម្ភារជាបរិសុទ្ធមានរថយន្តខូចតាមផ្លូវដែលជីមីទៅជួយជួសជុលឲ្យប្រឹកមិញនេះចាគាត់ជាអគ្គនាយកក្រុមហ៊ុនតែម្ដងចាអគ្គនាយកក្រុមហ៊ុននិយាយទៅកាន់ជីមីថាសូមទោសដែលធ្វើឲ្យលោករងចាំខ្ញុំយូរពេលនេះខ្ញុំសូមមិនសម្ភារប្រវត្តិការងារលោកទេខ្ញុំឲ្យលោកជាប់ការងារនេះដោយស្វ័យប្រវត្តិព្រោះខ្ញុំរីករាយដែលមានបុគ្គលិកចេះជួយយកអាសាអ្នកដទៃមានជំនាញនិងមានភាពស្មោះត្រង់គួរឲ្យទុកចិត្តនេះជាអ្វីដែលគ្រប់ចាកន្លែងការងារចង់បានមនុស្សដូច្នេះសូមអបអរសាទរផងចាកំណត់អប់រំយើងមិនគួរប្រងើយកន្តើយចំពោះអ្នកដទៃនៅពេលពួកគេត្រូវការជំនួយដែលយើងអាចជួយគេបានពេលយើងជួយអ្នកដទៃពេលនេះចាពេលក្រោយយើងនឹងមានអ្នកណាម្នាក់ទៀតចាមកជួយយើងបន្តដូចគ្នាការជួយបន្តបន្តរបស់យើងចាពិតជាមានតម្លៃធំធេងចំពោះអ្នកត្រូវការយើងឲ្យយើងជួយចាចាអញ្ចឹងគាត់ពិតជាមានសំណាងមែនតើបងប្អូនចាគាត់ជួយចំចាកនិយោក្រុមហ៊ុនតែម្ដងអញ្ចឹងគាត់អត់ត្រូវការសម្ភារទេគាត់ឲ្យជាប់តែម្ដងជាប់តែស្វ័យប្រវត្តិហ្មងចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចា